Ronaldo ban nijay tha pachabon khmien neak na kruan ba chieng neak na nu te pantae pasen ba Real Madrid te tae chomnai tun thom puok ke ku tae tveu vei muoy ampi anakot khang mok Neymar keu 28 chnam hai MVP keu 22 chnam knong nei ka vinayok vie keu som haet phol chieng knong ka nom yok kalakor khmeing knong chomnam kalakor teang pi ក្រុមអ្នកវិភាគបាល់ទាត់ជាច្រើនបានលើកឡើងពីហានិភ័យខ្ពស់សម្រាប់បាយឺនប្រសិនបើពួកគេនៅតែបន្តលេងវាយសម្រុកទល់នឹងក្រុមភីអេសជីបន្ទាប់ពីការប្រកួតកន្លងទៅលីយ៉នដោយប្រើទម្រង់នេះបានធ្វើឲ្យពួកគេមានចន្លោះប្រហោងជាច្រើននៅតំបន់កាពី
គ្រូបង្វឹកជនជាតិអាល្លឺម៉ង់វ័យ 55 ក្រោយបញ្ចប់ការប្រកួតនៅចិត្តការទូទៅក្រុមចាស់ជើងឯកបាយឺនមុនីកលោកហាន់ស៊ីហ្វ្លិកក៏បានលើកសរសើរនីម៉ាមិនដាច់ពីមាត់ដែលបានចូលរួមចំណែកជួយភីអេសជីឲ្យឈានមកដល់ការប្រកួតវគ្គផ្លាច់ប្រណីបាទទោះបីជាមិនអាចជួយក្រុមឲ្យឈ្នះពានរង្វាន់កុពិតមែនប៉ុន្តែអ្នកគ្រប់គ្រងជាច្រើននៅជុំវិញពិភពលោកបាននាំគ្នាធ្វើការលើកទឹកចិត្តនិងសរសើរពីការខិតខំប្រឹងប្រែងរួមនឹងគុណសម្បត្តិរបស់ខ្សែប្រយុទ្ធជម្រើសជ
Paris Saint-Germain ចាយលុយជាង1200លានទម្រាំប្រែមុខមាត់មកជាក្រុមឲ្យខ្លាំងនៅបារាំងនិងឈានដល់វគ្គដាច់ប្រត់UCL លើការដោះដូរកីឡាករដែលបានផ្លាស់ប្តូរឲ្យក្លឹបមួយនេះខ្លាយជាក្លឹបយក្សមួយនៅបារាំងសម្រាប់រយៈពេល 9 ឆ្នាំចុងក្រោយ PSG បានឈ្នះពានលីករដូវកាលទី1 7លើកគប The Brand 5លើកហ្វ្រេនលីកខប 6លើកនិង អឺរ៉ូដើម្បីទិញកីឡាករថ្មីដែលក្នុងចំណោមនោះពួកគេបានចំណាយទៅលើឆាវែលផាសទ័រក្នុងតម្លៃ40លានអឺរ៉ូនៅរដូវកាលឆ្នាំ2012-2013ទឹកប្រាក់ចំនួន156មួយលានអឺរ៉ូត្រូវបានចំណាយទៅលើការដោះដូរនិងក្លឹបបារាំងមួយនេះទិញបានថៃហ្គូស៊ីលវ៉ាក្នុងតម្លៃ40លានអឺរ៉ូលូកាស ไอบรันฮีโมวิกซ์26 លានអឺរ៉ូរួមជាមួយនឹងការនាំយកដេវីតមកចូលរួមផងដែរអេឌីសានកាវនីម៉ាកឈូហូសនិងយូហានកាបាយីជាកីឡាករចំនួនថ្មីរបស់PSG ក្នុងឆ្នាំ2013ដែលក្លឹបបានចំណាយ135.6លានអឺរ៉ូមុនពេលដែលទិញបានដេវីតលុសក្នុងតម្លៃ45.5លានអឺរ៉ូនៅឆ្នាំបន្ទាប់ PSG បានចំណាយ166.1លានអឺរ៉ូនៅរដូវកាល2015-2016និង134.5លានអឺរ៉ូបន្ថែមទៀតនៅរដូវកាលបន្ទាប់ប៉ុន្តែវាមិនអាចប្រៀបធៀបទៅនឹងរដូវកាលនៃឆ្នាំ2015-2016នោះទេដែលការនោះពួកគេបានធ្វើឲ្យពិភពលោកនិងពិភពបាល់ទាត់មានការភ្ញាក់ផ្អើលហើយពួកគេបានចំណាយ222លានអឺរ៉ូដែលជាតម្លៃបំបីកំណត់ត្រាក្នុងការផ្ទេកខ្សែប្រយុទ្ធឆ្នាំនេះមកពីក្លឹប បាសេឡូណាហើយព្រមព្រៀងទិញផ្ដាច់មុខកាលៀនអឹមបេភីពីក្លឹបម៉ូណាកូដែលឲ្យពួកគេខ្ចីជើងមួយរដូវកាលក្នុងតម្លៃ145លានអឺរ៉ូនៅរដូវកាលបន្ទាប់នៅក្នុងឆ្នាំ2015-16ផងដែរក្លឹបដែលមានមូលដ្ឋាននៅទីក្រុងប៉ារីសបានចំណាយ93លានអឺរ៉ូទៅលើការនាំយកកីឡាករឆ្នើមមកពីលីកកំពូលអេស្ប៉ាញដែលរួមមានខេលឺណាវ៉ាស់និងប៉ាប្លូសារាបី បាទទោះបីជាមិនអាចខ្លាចជាជើងឯឆាមពីនលីកក៏ពិតមែនប៉ុន្តែPSG ត្រូវបានចាត់ទុកថាជាក្រុមមួយដែលស្ថិតក្នុងចំណោមក្រុមល្អបំផុតនៅក្នុងទ្វីបអឺរ៉ុប
Dùng từ tạm rồi bài cát đây từ tua đòi kỳ hạ tập qua mày rớt bàn là đăng thà Còn bây sai cả hóm hạ bọn bọn cái đầy sân khấm xâm rạp ca tình dục sàn chố Một càng tập đầy ô trên phọt hài Bọn tập bị ca cho cha hạ bật bật tư mình rồi lốn Bộ kỳ krom krom bóng lương đọt mốt chi diêm tia đầm lại khuôn được bọ Đà ra chân nam rụng nịch bộ bếch đọc bộ kê mình prôm lụa sàn chố trên như tế Bật sân ba mình bàn bạm rồi bàm bây liên pháng bị ca lụa kỳ lạ co ong lê nì Đời lại một chả đầy ô trên phát có kết thả bạc bạc lạc cam bay liên phán không mới sắp lát để trở lại chương trình bộ chương trình phẩy chứ nam bà sân bà rô kê bật chìa mô lê nhà ông lê nút cư bà có chỉ thua ai cớm mên bánh hà phân hài hệ rành và thổ chìa mình khan đời xa tay chùm nô ní kì bật chìa tràn lưu lúc xâm rạp bộ kê Sở rộp dịch cái đầy mốc Manchester United có xâm rạch đọc lưng khăn ca tạm tình kỳ lạ có cô đá rụng nít nghiệp về bà chú bọn Tại bộ kế có mình bỏ bóng sân châu đầy nghỉ ngày đài Bộ cư nằm phía diếm tạm cho con tra dục Rukế, sao chị thuê mình đón tiếp nia ở đây cả cài cài.